បាទសួស្តីអ្នកគ្នាឥឡូវវីដេអូយើងកំពុងតែទៅទៀតហើយនោះណាទៅសួនពីអ្នកព្រំណាតែឥឡូវកំពុងតែចូលទិញកាហ្វេហូបមួយកែវនេះហើយយើងចាំឡានក្រុងណាឡានក្រុងមកជិះឡានក្រុងទៅហាងកាហ្វេអត់ច្រឡំ ជិះឡានក្រុងទៅកន្លែងសួនបាទចាំជួបគ្នាបន្តទៀតឥឡូវគេកំពុងកំងកាហ្វេហេបានអត់ទេស្អែកហ៎ កន្លែងសួរសង្សារគេយកមួយណាមួយណាវីដេអូនេះយើងធ្វើដំណើរទៅសួនច្បារមួយនៅផារ៉ានបាទតែឥឡូវយើងកំពុងហូបកាហ្វេមួយកែវអ្នកសិនដើម្បីចាំឡើងក្រុងជាមួយមេមេបាទឥឡូវនេះយើងចេញពីហាងកាហ្វេហើយកំពុងតែធ្វើដំណើរទៅចាំឡានក្រុងនៅក្បែរហ្នឹងបាទ នៅមួយតង់ទៀត ចាក់ស្រួលទេ bro? ស្រួលខ្លាំងណាស់ ចាប់ជួបគ្នាវគ្គបន្តបន្តទៀតបាទខណៈពេលនេះយើងមកដល់ចំណតឡានក្រុងហើយហើយឥឡូវយើងកំពុងតែចាំឡានក្រុងនៅសល់14ចំណតទៀតបាទហើយក្តៅខ្លាំងណាស់បាទបាទឥឡូវឡានក្រុងមកហើយយើងជិះឡានក្រុងទៅបាទឥឡូវយើងដល់ចំណតត្រូវចុះហើយអញ្ចឹងយើងកំពុងមកបន្តដំណើរទៅតិចទៀតអូតិចស្រួលអានេះក៏ដើមឈើឯង ហើយស្រួលទេ bro? ជក់ស្រួលហើយសួនណាសួនហ្នឹងហើយសួនហើយទៅមុខមានទៀតហឹមវាមានដើមឈើជាក់ហើយបាទឥឡូវគេថាមានតារាងបាល់ចិត្តហ្នឹងឥឡូវយើងដើរទៅមើលតារាងបាល់ចិត្តហ្នឹងសិនបាទកន្លែងសួនហ្នឹងមានកន្លែងក្មេងៗលេងបាទក្មេងមាក់ពងដើរចូលហើយ អូទៅលេងទៅលើអូនជីទូជីទូទៅអង្គុយកន្លែងចាំងសិនណាដល់មកបាទកន្លែងទេគេមើលកន្លែងចេះបូសួនពួកអីបាទអូភ្លេចមើលអូមីដាបុកពពលោកអើយឥឡូវកន្លែងនេះតិចពេកអស់មកអង្គុយលេងឡើងកន្លែងសម្រាប់កូនក្មេងលេងក្នុងសប្តាហ៍អញ្ចឹងអ្នកឃើញក្មេងលេងតែតើជាក់តិចបានគេមក យើងនៅពីតូចអត់បានលេងអញ្ចឹងយើងមកលេងឥឡូវជំនួសវិញប៉ះពោះគេចាស់ដើរបើយើងហិតចាស់ក៏អប់សុកដែរក្នុងបន្ទប់មិនដឹងធ្វើអីទេបាទដើរដើរឃើញកូនក្មេងកំពុងតែធ្វើរឿងមួយហើយយ៉ាយ៉ាយ៉ាអូនមានអារម្មណ៍មិនដែរបង ស្បាយ វ៉ាគុយក្រុមនេះខ្យល់ហើយស្រួលណាស់បាទតែយើងមើលក្មេងឥឡូវយើងកំពុងតែដើរលើប្រូមាក់ថានៅចិត្តនឹងមានតារាងបាល់ហើយមានខ្មែរយើងលេងឥឡូវយើងទៅមើលចិត្តនឹងមើលតើមានខ្មែរយើងលេងអត់មិនមកសុំមកបាច់ញើសដែរប្រហើយ ខ្ញុំប្រហែលនៅបានបាទអេ Hello អូនភ្លើងទៅតែនៅប៉ាល់ខ្មែរលេងទួចខ្ញុំមកបានទៅទេបងស្គី យើងមកថតវីដេអូលេងបាទចុងវីដេអូអះច្រឡំចុងសប្តាហ៍យើងអត់ដឹងទៅណាចេះដើរលេងលេងគេដាក់ Pro Max កូនជូត អូកន្លែងនេះមាន basket មានអីក្មេងៗកូរ៉េជនជាតិអីមកលេងច្រើនណាស់បាទមានសិតតែកន្លែងហាត់ប្រាណនៅសួនបាទអូនេះបើខែមុនអីដើរមកសិតតែផ្កានេះណែ basketball អីចុងសប្តាហ៍ដើរមើលព្រៃឈើអញ្ចឹងហ៎មានបញ្ហាអីនេះហ៎ហ៎អូអាវុធអាវុធមកហើយ អូយលយបាទមានសួនមានអី មួយ នំនំហ៎ចុចនេះមានតារាងបាល់ទាត់ទៀតបាទថ្លៃភ្នែកសម្រាប់ខ្ញុំបាទបាទឥឡូវវីដេអូយើងក៏បានមកដល់ទីបញ្ចប់ហើយដោយសារតែយើងគោលដៅមកសួនឥឡូវដល់សួនហើយយើងនឹងជួបគ្នានៅវីដេអូក្រោយបាទ bye bye.